មាត់អត់គម្រោបបន្ទាប់ពីតើទូររងការិយិករិគុនខ្លាំងពេញបណ្ដាញដំណាក់តំណងសង្គមពេលនេះមេតុងទីនម៉ូលីកាចេញមុខសម្ពោទសື່សវធារហើយកសាងណាស់កសាងណាស់ប្រយមិត្តជាទីមេត្រីស្រ្តីម្នាក់ជាមេតុងទីនអនឡាញលើបៃឈ្មោះក្នុងបណ្ដាញដំណាក់តំណងសង្គមបានចេញមុខសម្ពោទជាសាធារណៈទៅកាន់អតីតតារាសម្ដែងលើបៃសື່សវធារហើយបន្ទាប់ពីរូបនាងបានប្រើមាត់អត់គម្រោបឆ្លើយតប comment ពេលកំពុង Live ដោយនិយាយប៉ះពាល់ដល់សឿសុធារាក្នុងឡាយនោះនាងបានបោះពាក្យសំដីថាគេមិនប្រកាន់សឿសុធារាទេព្រោះនាងឈួតហើយបន្ទាប់ពីនិយាយឃ្លាននេះអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមបាននាំគ្នាប្រើមរៀមដៃដលរវិសរវៃសរសើរសារិ៍គុណមិនសំចៃមាត់ទៅលើអ្នកនាងអឿនមូលីកាការរិះគុណភ្លុកទឹកភ្លុកដៃនេះបានធ្វើឲ្យរញ្ជួយអារម្មណ៍ទៅពនៅវិលិមម៉ង2រសៀលថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2022មូលីកាបានចេញវីដេអូឡាយសុំទោសផង និងសរសេរសំណេរផុសសំទោសបន្ថែមទៀតនេះជាសំណេរទាំងស្រុងរបស់មូលីកានាងខ្ញុំមូលីកាសូមលើកមារាមដៃ10សំទោសបងស្រីសឿសធារានិងសំទោសសាធារណជនទាំងអស់គ្នាដោយម្សិលមិញនេះនាងខ្ញុំបានប្រយ័ត្នក្នុងការឡាយបានឆ្លោះឆ្លុយនិយាយដោយចេតនាប៉ះពាល់ដល់កិត្តិយសបងស្រីសឿសធារានិងធ្វើឲ្យបងប្អូនក្នុងបណ្ដាញសង្គមទាំងអស់មានការខឹងសម្បាលើរូបនាងខ្ញុំដូចនេះថ្ងៃនេះខ្ញុំសូមលើកមារាមដៃ10សំទោសបងប្អូនជាសាធារណៈ នាងខ្ញុំប្រមទទួលកម្មហោះទាំងអស់ដែលបានកាត់ឡើងនាងខ្ញុំពិតជាសោកស្ដាយដែលនាងខ្ញុំធ្វើប្រហេះមិនបានប្រយ័ត្នអាស្រ័យហេតុនេះសូមបងស្រីសឿសុធារានិងបងប្អូនក្នុងបណ្ដាញសង្គម Facebook ទាំងអស់មេត្តាអានអនុស្សរ៍លើកលែងទោសចំពោះនាងខ្ញុំផងនាងខ្ញុំសូមសន្យាថានឹងមិនឲ្យមានរឿងបែបនេះកើតឡើងម្ដងទៀតឡើយសូមបងស្រីសឿសុធារានិងបងប្អូនក្នុងសង្គម Facebook ទទួលយកនៃការសុំទោសរបស់នាងខ្ញុំដោយក្តីអនុស្សរ៍ផង